អ្នកនេសាទដែលមកពីបណ្ដាខេត្តនានាតាមដងទន្លេមេគង្គដែលបានផ្លាស់លំនៅមកប្រកបរបរនេសាទនៅខេត្តស្ទឹងត្រែងកំពុងជួបប្រទះនឹងបញ្ហាខ្សត់ត្រីបន្ទាប់ពីដំណើរការនៃវិរិយអគិសនីសេសានក្រោម2ប្រជានេសាទទាំងនោះបានឲ្យដឹងថាពួកគាត់បានមកនេសាទនៅទីនេះអស់រយៈពេល4ឆ្នាំហើយហើយចំនួនត្រីនៅក្នុងទន្លេកាន់តែខ្សត់ទៅខ្សត់ទៅរហូតដល់ពេលខ្លះគាត់ចំណាយពេលមួយថ្ងៃរកត្រីត្រឹមប្រហែលជា3គីឡូក្រាមដោយចំនួនត្រីទាំងនោះបានត្រឹមតែគ្រប់គ្រងគូសាប៉ុណ្ណោះមិនគ្រប់គ្រាន់សម្រាប់លក់នៅលើទីផ្សារនោះទេអ្នកនេសាទម្នាក់បានឲ្យដឹងផងដែរថាចំនួនត្រីបានថយចុះជាង 70% ចំនួនត្រីនៅតំបន់ក្បែរវិរិយអគិសនីមានចំនួនច្រើនដែលអាចរកបានខ្ទង់20គីឡូក្រាមក្នុងមួយថ្ងៃប៉ុន្តែដើម្បីបានទៅនេសាទនៅទីនោះពួកគាត់តម្រូវឲ្យបង់ប្រាក់សម្រាប់ក្បាលទូកនីមួយៗរកទៅបានវាមួយពីរដាក់ទៅទៅវាទៅដែរទៅតិចណាយកពី3គីឡូពី3គីឡូបង់ក៏ទៅវារីនោះបានទៅបកគេបត់ដល់3គីឡូទៅវាយកអនវាលុយបង់វាចាប់បង់ថ្ងៃនេះគ្មានទេបានត្រីមួយទេនេះតាំងពីព្រឹកមកនេះមងនៅវាមិនច្រើនប្រមាណដែរមងមកតិចតូចដែរទេគ្រាន់តែចិញ្ចឹមលក្ខណៈគ្រួសារប្រពន្ធកូននៅតាមផ្ទះហ្នឹងត្រីឆ្នាំហ្នឹងវាក្រអញ្ចឹងរាល់ឆ្នាំទៅចេះទៅថយទៅថយទៅហើយតលេយើងហ្នឹងបាទខ្ញុំនៅខាងខេត្តកំពង់ចាមស្រុកកងមាសបាទពីមុនយើងរនៅឯតលេខាងខាវនោះមានដល់ពេលគេបិទអាទីសនីហ្នឹងទៅវាអត់ទៅមានខាងតលេនោះដល់អញ្ចឹងគេចេះតែនាំគ្នាមកខាងហ្នឹងមកនេសាទនេះ3 4 5ឆ្នាំដែរបានតែមកគ្រប់ទេឥឡូវអត់ដូចមុនទេមកនៃការងារនេសាទហ្នឹងវាអត់ដូចមុនទេព្រោះវាចុះថយទៅថា 50% អញ្ចឹងបើថាយើង 70-100% អញ្ចឹងវានៅសល់ 30-40% ទេដូចថាយើងរកធ្លាប់មុនបាន 70% អញ្ចឹងដល់ធ្លាក់ឥឡូវវានៅសល់ 30% អញ្ចឹងណាភាគផលដែលយើងរកបានពីនេសាទតិចតួចនឹងមកនោះខ្ញុំមាននេសាទដល់ពេលឥឡូវដល់ពេលពីមុនខ្ញុំនេសាទដែរតែត្រីនៅខេត្តកំពង់ចាមវាអត់ទៅមានខ្ញុំក៏កាត់ចិត្តមករកត្រីនៅទីនេះខ្ញុំឮតតគ្នាថាស្រុកស្រុកដល់ហ្នឹងវាសម្បូរត្រីម្ល៉េះហើយខ្ញុំក៏មកបន្តមកទៀតខ្ញុំរកខ្ញុំមកទីនេះបាន3ឆ្នាំហើយខ្ញុំមកដំបូងដូចភាគគេថាមែនថាសម្បូរត្រីមែនខ្ញុំក៏រកតាមធម្មតាដូចខ្ញុំតែរកអញ្ចឹងបន្តមកទៀតខ្ញុំរយូរយូរទៅត្រីកាន់តែស្បាយទៅស្បាយទៅមួយឆ្នាំបាត់បន្តិចមួយឆ្នាំបាត់បន្តិចរយៈពេល2ឆ្នាំមក3ឆ្នាំឆ្នាំនេះគឺបាត់ចុង 70% ហើយរាល់ថ្ងៃហ្នឹងខ្ញុំមកនៅហ្នឹងរយៈពេល5ឆ្នាំហើយហើយខ្ញុំអ្នកអាជីវកម្មលក់ដូរឲ្យពួកអ្នកនេសាទហើយពួកអ្នកនេសាទកាលណាគាត់រកបានច្រើនក៏ទិញច្រើនដែរកាលណាគាត់រកបានតិចអាហ្នឹងគាត់ទិញបានតិចដែរតាមរយៈការគាត់រកដែរអញ្ចឹងនិយាយចំកាលរកត្រីនៅហ្នឹងតាមខ្ញុំដឹងដោយសារតែនៅក្រោមហ្នឹងអត់មានត្រីទេអត់មានត្រីទេណាដោយសារវារីគេពាត់អញ្ចឹងទៅត្រីវាអត់ចោះទៅក្រោមទេនិយាយអាហ្នឹងនិយាយតាមការជាក់ស្ដែងវារីបាំងអស់ហើយមានត្រីណាស់ចោះទៅក្រោមទៀតមានតែនៅហ្នឹងអញ្ចឹងបងប្អូនណាស់ចង់ចេញពីស្រុកមក
បាស្រុករកបានអានឹងគាត់នៅនឹងហើយនៅស្រុកខ្លួនឯងដោយសារនៅស្រុករកអត់បានគាត់ឡើងមកនៅលើគាត់ចាក់ចេញពីស្រុកមក